ការជំរុញឲ្យវិនិយោគិនទៅដាក់ទុននៅតំបន់ដែលឆ្ងាយហើយខ្វះខាតហេដ្ឋារចនាសម្ព័ន្ធទាមទារកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលដោយឈលលើអភិក្រម2យ៉ាងគឺទី1តើធ្វើដោយម្ដេចដើម្បីឲ្យកម្មវិធីនេះមានលក្ខណៈពិសេសលើសគេលើសពីតំបន់ដទៃទៀតនៅទី2តើរាជរដ្ឋាភិបាលអាចចូលរួមចំណែកដោះស្រាយបញ្ហាប្រឈមជាប្រព័ន្ធសម្រាប់ការវិនិយោគនៅតំបន់នោះដោយរបៀបណាខ្លះអភិក្រមនេះយើងធ្លាប់អនុវត្តរួចហើយជាមួយនឹងយន្តការដោះស្រាយបញ្ហាអគារជាប់គាំងនៅខេត្តព្រះសីហនុដែលខ្ញុំអាចនិយាយបានថាយើងពិតជាទទួលបានជោគជ័យជាមួយនឹងការដោះស្រាយគម្រោងជាប់គាំងយ៉ាងច្រើនខ្ញុំសូមគូសបញ្ជាក់បន្ថែមលើអ្វីដែលជាលក្ខណៈពិសេសសម្រាប់កម្មវិធីពិសេសនៅភូមិភាគឦសានទី1គឺលើការលើកទឹកចិត្តលើសលប់យើងផ្ដល់ការលើកទឹកចិត្តលើសពីច្បាប់វិនិយោគហើយបើកវិសាលភាពធំលើសពីគម្រោងវិនិយោគដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់យើងហៅ Go-Loco ក្នុងវិស័យអតិភិបដែលរួមបញ្ចូលទាំងវិស័យទូទៅគម្រោងពង្រីកនៃ Go-Loco ផងដែរលើសពីនេះទៀតសម្រាប់សកម្មភាពធុរកិច្ចដែលកំពុងដំណើរការនៅក្នុងខេត្តទាំង4តែមិនទាន់បានចុះបញ្ជីពន្ធដារអាចចុះបញ្ជីពន្ធដារដោយស្ម័គ្រចិត្តនៅក្នុងឆ្នាំ2025នេះហើយទទួលបានការលើកលែងនៅពីដីទោសទណ្ឌបំណុលពន្ធនិងការផាកពិន័យជាប្រាក់ចំពោះការមិនបំពេញអនុលោមភាពកន្លងមកផងដែរក្រោយពីបានចុះបញ្ជីពន្ធដាររួចរាល់សកម្មភាពធុរកិច្ចទាំងនោះក៏អាចស្នើសុំការលើកទឹកចិត្តដោយត្រូវចុះបញ្ជីGo-Locoនៅឆ្នាំ2025នេះទី2យន្តការច្រកចេញចូលតែមួយដោះស្រាយបញ្ហានៅនឹងកន្លែងយន្តការនេះគឺជាយន្តការសំខាន់ដែលយើងត្រូវអនុវត្តកន្លងមកបានជោគជ័យតាមរយៈក្រុមការងារជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុដែលជាក្រុមការងារចំពោះកិច្ចអន្តរក្រសួងក្រុមការងារនេះដើរតួនាទីជាច្រកចេញចូលតែមួយដែលមានតួនាទីពិនិត្យវាយតម្លៃនិងផ្ដល់ការអនុម័តគម្រោងផ្ដល់លិខិតអនុញ្ញាតនិងអាជ្ញាប័ណ្ណនានាជាកញ្ចប់ទៅលើគម្រោងវិនិយោគនៃកម្មវិធីពិសេសនិងតាមដានត្រួតពិនិត្យលើការអនុវត្តគម្រោងទាំងនោះក្នុងស្មារតីនេះរាជរដ្ឋាភិបាលបានបង្កើតក្រុមការងារជំរុញការវិនិយោគនៅក្នុងភូមិភាគឦសានដែលវិនិយោគិនអាចដាក់ពាក្យស្នើសុំការអនុម័តគម្រោងនិងលិខិតស្នាមពាក់ព័ន្ធផ្សេងជាមួយនឹងក្រុមការងារនេះតែម្ដងដោយពុំចាំបាច់ឆ្លងនីតិវិធីដោយឡែកតាមក្រសួងស្ថាប័ននីមួយពេលដែលជួបបញ្ហាក៏អាចស្នើការសម្របសម្រួលដោះស្រាយពីក្រុមការងារដោយផ្ទាល់ដែលមានការិយាល័យនៅអគារមណ្ឌលអភិវឌ្ឍធុរកិច្ចទៅ OCIC ជ្រោយចង្វាឬនៅតាមរដ្ឋបាលខេត្តទាំង4ទី3ការជំរុញវិនិយោគិនក្នុងស្រុកនិងសហគ្រាសធុនតូចនិងមធ្យមយើងចង់ផ្ដោតលើការវិវត្តសហគ្រាសធុនតូចនិងមធ្យមដូច្នេះហើយរាជរដ្ឋាភិបាលបានបន្ធូរបន្ថយលក្ខខណ្ឌនៃទំហំទុនវិនិយោគអបបរមាចាប់ពី$10,000ឡើងទៅគឺអាចស្នើសុំគោលការណ៍វិនិយោគពីគណៈកម្មការជំរុញអភិវឌ្ឍទិសឦសាននេះដើម្បីចុះបញ្ជី Go-Loco នៅក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាឬអនុគណៈកម្មការវិនិយោគរាជធានីខេត្តតាមនីតិវិធីជាធរមានការដាក់ទំហំទុំបែបនេះក៏ដោយសារថាយើងចង់លើកទឹកចិត្តវិនិយោគិនក្នុងស្រុកឲ្យចូលរួមបានកាន់តែច្រើនតាមការដែលអាចធ្វើទៅបានទី4គឺការផ្ដល់ហិរញ្ញប្បទានគាំទ្របញ្ហាហិរញ្ញប្បទានគឺជាបញ្ហាប្រឈមដែលក្រុមការងារបានទទួលមតិត្រឡប់វិញជាច្រើនហើយដូច្នេះហើយរាជរដ្ឋាភិបាលនឹងត្រៀមថវិកាមួយចំនួនដើម្បីដាក់ចេញនូវកម្មវិធីហិរញ្ញប្បទានក្រោមអត្រាការប្រាក់សមរម្យដែលផ្ដោតជាពិសេសលើសហគ្រាសធុនតូចនិងមធ្យមសហគមន៍កសិកម្មទំនើបនិងសហគមន៍ទេសចរតាមរយៈធនាគារអភិវឌ្ឍជនបទនិងកសិកម្ម ARDP និងធនាគារសហគ្រាសធុនតូចមធ្យមកម្ពុជា SME Bank ទី5ការខិតខំជំរុញធនធានមនុស្សគាំទ្រកង្វះខាតធនធានមនុស្សជាពិសេសសម្រាប់កសិកម្មនិងកសិឧស្សាហកម្មជាចំណោទហើយកម្មករយើងភាគច្រើនចង់ទៅធ្វើការនៅទីប្រជុំជនដូច្នេះរាជរដ្ឋាភិបាលបានសម្រេចផ្ដល់ការលើកទឹកចិត្តដោយកំណត់លក្ខខណ្ឌលើកលែងពន្ធលើប្រាក់បៀវត្សសម្រាប់កម្មករនិយោជិតខ្មែរដែលទទួលបានបៀវត្សប្រចាំខែស្មើនឹងឬតិចជាង2លានរៀល
និងបម្រើការងារនៅក្នុងគោលកដែលមានប្រតិបត្តិការក្នុងខេត្តណាមួយនៅខេត្តទាំង4នៅភូមិភាគឦសាន